មោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសរងចាំចូលរួមព្រះសណ្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាដែលនឹងផ្សាយផ្ទាល់នៅវេលាម៉ោង8ដល់ម៉ោង9យប់នេះតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ដោយមេត្រីភាពមធុរតនតយស្សវន្តិមិខ្ញុំបកណាសូមលំអត់លំអនកាយក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃប្រតនត្រ័យគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនឹងសូមក្រាបថ្វាយបង្គំបកណាប្រធារានុធារៈគ្រប់ឋានានុក្រមទាំងអស់ផងដែរហើយមុនលើក៏សូមចម្រើនពរអំពីចម្ងាយចំពោះសាធិជនសប្បុរសពុទ្ធបរិស័ទទាំងនៅក្នុងកម្ពុជារដ្ឋទាំងក្រៅប្រទេសផងដែរនៅក្នុងរាត្រីថ្ងៃសៅរ៍សប្តាហ៍នេះខ្ញុំប្រកាសអាត្មភាពទុំវចនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីក៏បានវិលមកជួបកណ្ដាពុទ្ធបរិស័ទតាមពេលវេលានៅម៉ោងនៅក្នុងរាត្រីថ្ងៃនេះគឺយើងឃើញថាជាពេលវេលាដែលពុទ្ធបរិស័ទយើងបានដឹងហើយថាកម្មវិធីតែងតែដំណើរការផ្សាយបន្តផ្ទាល់ជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យជាយាមណាសូមទទួលខ្សែទី3វិញម្ដងសូមចម្រើនពរចម្រើនពរណាផ្សាយគុំបងអញ្ចឹងខាងណាដែរខ្ញុំបណ្ណាខ្ញុំបណ្ណានៅខេត្តកោះកុងបងខេត្តកុងជាកោះរាជបព្វជិលកោះកុងបងណាណាសូមសាកសួរថាជាក្រហមឬជាបព្វជិតខ្ញុំកណាអើយជាបព្វជិតនេះខ្ញុំណាហើយជំនាញមិនដែរគង់នៅវត្តណាដែរបងអត់ទេខ្ញុំកណានេះជាធម្មតាធម្មតាមិនថាប្រសងបាទថាជាបព្វជិតបព្វជិតបានន័យថាអ្នកបួរប្រហោះគឺជាបុគ្គលធម្មតាអញ្ចឹងណាណាអញ្ចឹងហើយឈ្មោះឯដែរអ្នកកោះកុងខ្ញុំកណានៅកោះកុងឈ្មោះសិនស៊ីណាសិនស៊ីណាណាហើយចូលរួមនៅក្នុងកម្មវិធីនេះគឺជាលើកទី1ហើយណាណាណាតើតើធ្លាប់បានស្ដាប់ពីខាងដើមមកអត់ទេខ្ញុំកណានោះអត់ទាន់បានដែលបានស្ដាប់ផងបងអញ្ចឹងអញ្ចឹងថ្ងៃនេះបានស្ដាប់ដំបងហើយក៏ចូលរួមជាដំបងដែរណាណាណាចូលរួមមានជាបញ្ញាសំណួរឬក៏ចង់ចូលរួមជាធម្មកថាយ៉ាងណាសូមអញ្ជើញណាទេបងទេខ្ញុំកណានឹងក៏សូមសួរចម្លើយមួយដែលចង់សួរចំណោមមួយដល់ព្រះអង្គសួរចេះបើថាពិធីបុណ្យជុំបិណ្ឌយើងនឹងតើមានដំណាក់កាលពីឆ្នាំណាឬក៏ទស្សវត្សណាដែលឲ្យខ្មែរយើងគោរពហើយតាមគោរពនេះមានលក្ខណៈប្រមាណយ៉ាងបងស្មានតមានតែប៉ុណ្្នឹងទេណាកណានៅមានមួយទៀតតែប៉ុន្តែថ្ងៃនេះកណាក៏ជាអ្នករៀននៅកោសូតប៉ុន្តែកណាចង់បានដែលការពិតថ្ងៃនេះឃើញថាតែអ្នកសូតនឹងច្រើនតែងតែ
កំឡាយពាក្យអញ្ចឹងដើម្បីចង់ឲ្យប្រកាសណាពុទ្ធបរិស័ទជាពិសេសអរោបអានពុទ្ធសាសនាថាតើអ្វីទៅជាពុទ្ធសាសនិកជនហើយអ្វីទៅជាពុទ្ធបរិស័ទអ្វីទៅជាសាវករបស់ពុទ្ធចំណែកអត់ទៅច្បាស់ដែរចំណែកសុខតតិចចាំឲ្យលួមួយចឹងចាអញ្ចឹងណាចំណែកស្មោលគឺវិជ្ជា3និងវិជ្ជា8នៃចក្រភព5ក្នុងនេះគឺតែត្រង់អរគុណច្រើនណាសូមចំណានពលាណាជ្រាបក្នុងឱកាសនេះសូមអរតនីប្រកាសចាត់បន្ថោនប៉ុណ្ណាដើម្បីចូលរួមប្រែពាក្យថាពុទ្ធសាសនិកជនពុទ្ធបរិស័ទនិងសាវកកណាទាំង3ហ្នឹងពុំមិញបាសកខាងពុទ្ធសាសនក៏បានលើកឡើងពាក្យថាពុទ្ធសាសនិកជនយើងជាពុទ្ធសាសនិកជនត្រូវតែខំប្រឹងធ្វើបុណ្យធ្វើសេចក្តីល្អអញ្ចឹងពេលខ្លះអ្នកខ្លះមិនយល់ថាអ្វីទៅជាពុទ្ធសាសនិកជនផងនោះហើយធ្វើម៉េចទៅទើបយើងធ្វើសេចក្តីល្អកើតខ្ញុំសូមរដ្ឋនីនិមន្តប្រកាសណាដើម្បីដោះស្រាយបំភ្លឺត្រង់បញ្ហាទាំង3ចំណុចនេះគណៈសូមនិមន្តខ្ញុំគណៈសូមនមស្ការចំពោះប្រជុំ3នៃប្រតនត្រ័យដោយសេចក្តីគោរពជ្រះថ្លានិក្រៃលេងសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃនាយកទាំងពីរគណៈក្រាបថ្វាយបង្គំចំពោះព្រះករុណាគ្រប់ព្រះអង្គនិងចម្រើនពរពុទ្ធបរិស័ទគ្រប់រូបនៅក្នុងឱកាសនេះខ្ញុំគណៈសូមចូលរួមពាក់ព័ន្ធទៅនឹងបញ្ហាពាក្យ3ប្រភេទផ្សេងគ្នាពាក្យទី1គឺពុទ្ធសាសនិកជនទី2គឺពុទ្ធបរិស័ទហើយទី3គឺសាវកនសាវកពុទ្ធសាសនិកជនមួយពាក្យនេះវាមាន3បទពុទ្ធសាសនៈហើយនឹងជនជនយើងដឹងហើយជាជនយើងហ្នឹងអ្នកកើតលើភពផែនដីគឺជាអ្នកជនសាសនៈគឺសាសនាពាក្យប្រៀនប្រដៅរបស់ព្រះអង្គពុទ្ធៈឧបពុទ្ធពុទ្ធសាសនិកជនបានន័យថាអ្នកជឿជាក់ទៅតាមអវានរបស់ពុទ្ធពុទ្ធសាសនិកជនអ្នកកាន់ពុទ្ធសាសនាវិញយ៉ាងម៉ងទៅណាអ្នកគោរពស្រឡាញ់ប្រតិបត្តិចំពោះពុទ្ធសាសនាពុទ្ធសាសនិកជនហើយពុទ្ធបរិស័ទណាពាក្យនេះពុទ្ធបរិស័ទពុទ្ធបរិស័ទគឺយើងចែកទៅវាមាន2ដែរហើយពុទ្ធអង្គបរិស័ទអញ្ចឹងបរិស័ទរបស់ពុទ្ធបរិស័ទរបស់ពុទ្ធនឹងយើងប្រែតាមពាក្យឯណាដែលឋិតនៅក្រមអវាទរបស់ពុទ្ធដល់ពេលសាវកអានឹងនៅក្បែរពុទ្ធជាងហើយដល់សម័យព្រះនឹងគឺដូចហៅសាវកឆ្វេងសាវកស្ដាំដោយព្រះអនន្តជាសាវកព្រះនរតព្រះឧបលីព្រះមុគលៀនចតជាសាវកឆ្វេងព្រះសាវកស្ដាំអានោះអ្នកនោះគៀកកិតចិត្តពុទ្ធហៅថាសាវកសរុបសេចក្តីទាំង3នឹងមកពាក្យថាពុទ្ធបរិស័ទហើយនឹងពុទ្ធសាសនិកជនពាក្យនឹងបើសិនជាពុទ្ធបរិស័ទគឺអ្នកជឿជាក់ជាងប៉ុន្តែពុទ្ធសាសនិកជននៃកាន់ពុទ្ធសាសនា
ប៉ុន្តែអ្នកខ្លះហ្នឹងអត់បានដឹងថាពុទ្ធនឹងបដាវឲ្យធ្វើអីទេមានតែផ្លាកសញ្ញាទេពុទ្ធសាសនិកជនយើងពិនិត្យមើលទៅគ្រប់គ្នាសូថានៅក្នុងប្រទេសកម្ពុជាយើងពុទ្ធសាសនាយើងគិតមើលតូតាមើលប្រហែលជា 90% ទៅ 95% នៃអ្នកជឿក្នុងពុទ្ធសាសនាហើយសួរថាអ្នកដែលជឿទាំងអស់ហ្នឹងតើមានការប្រព្រឹត្តទៅតាមអវតារនុសាសនីរបស់ពុទ្ធដែរឬទេអពុទ្ធសាសនិកជនវាមានកលែងខ្លះច្រឡោះណាមានផ្លាកសញ្ញាប៉ុន្តែអត់បានដើរតាមទាំងអស់ឯងតែពុទ្ធបរិស័ទបរិស័ទរបស់ពុទ្ធគេច្រើនសំដៅទៅលើឧបាសកមហាសិកាភិក្ខុសាមណេរបរិស័ទ4ចម្ពោះហ្នឹងអ្នកហ្នឹងគឺមានការប្រព្រឹត្តប្រតិបត្តិទានសីលភាវនាជាជាងពុទ្ធសាសនិកជនហើយដល់ពេលសាវកអានឹងយើងមិនបាច់និយាយទេព្រោះព្រះអង្គគឺជាអរិយសាវកទៅហើយអញ្ចឹងទាំង3ម៉ាត់គឺមានអ៊ីចឹងហើយសង្ខេបខ្លីៗហើយខ្ញុំកណាសូមចូលរួមតែប៉ុណ្្នឹងកណាសូមអនុញ្ញាតទទួលពន្ធសពុទ្ធបោសាត់មរុគិសិនហើយសូមទទួលពុទ្ធបោសាត់យើងមរុគិសិនសូមចម្រើនពរកណាខ្ញុំកណាសូមក្រាបថ្វាយគុណកណាចាស់ទៅដល់ព្រះអង្គទាំងទីស្មានតហើយចេញទៅខាងណាដែរសូមស្គាល់មកផងកណាខ្ញុំកណាអបាសាអត់ហើយតែទៅទៅមិនលើខ្ញុំមិនខុសអត់ព្រឹកបានតែទៅនឹងចង់មានមានមារយាទទៅចង់ភ្លេចសំឡេងអញ្ចឹងបើសារប្រមាណថ្ងៃនេះខ្ញុំកណ្ដាជាប់រវល់ក្នុងកិច្ចការតែរបស់នាមពុទ្ធបរិស័ទទៅប្រតិបត្តិបំជិញនៅក្នុងវត្តនេះដល់សំឡេងខកខនទៅសាសនាអត់បានចឹងមកសូត្របរាជ្រើនឹងមកទៅអរគុណដែលបានមកជួបពីលោកខ្ញុំតាមសំខាន់នៅនសកាផ្សាយគុណប្រជុំរដ្ឋគណៈទាំងបីដែលជួយរកជាផ្នែកដែលត្រូវលើសំខាន់ស្វែងរកគុណប្រជុំប្រាក់អង្គការក្នុងសកលគណៈមិនដែលព្រមទាំងសំខាន់គ្រប់បទបរិបត្តិហើយអ្នកមានសទ្ធាជ្រះថ្លាសំពងតាមស្ដាប់នៅទទួលផងដែរជូនខ្ញុំកំណត់ចូលរួមបន្តិចជាម្ចាស់អំពីបបសាស្ត្របានសួរអំពីវិជ្ជា3វិជ្ជា8នៃចរណៈ15វិញវិជ្ជា3នេះតែមិនបានរាប់រៀបទេក្នុងគណៈក្រមទៅចូលរួមទៅការសង្ខេបវិជ្ជា3នេះសម្ដែងទៅដល់វិជ្ជាទាំង3ដែលប្រសំណាសន្តិប្រងត្រូវបានសម្រេចដែលមានបន្ទេនិយោសាលុសិតវិជ្ជាចតោតបាតវិជ្ជាអសវៈសញ្ញវិជ្ជាហើយឯវិជ្ជា8នេះមានឧបាសនាញាណអមនោមយុទ្ធអតិវិធីអតិវិធីបិទសាស្ត្រជាស្ថាបរិញ្ញាណអស្ទនិវេសាននិសតញ្ញាណបិទចក្ខុអសវៈគ្រឿញាណឬចរណៈមកតាននោះដែលមានសីលសង្វរៈអន្ទ្រីសង្វរៈគោលជំនះគោលជំនឿនិបញ្ញតាជាសរិយានិយោគៈសច្ចេហេអបស្សតរុសច្ចៈវិរិយៈឬឧបសនៈសតិបញ្ញាបកធម្មជាតិទុតិយជាតិសតិយជាតិនៃចក្ខុជាតិដែលចាខ្ញុំកណាត្រង់ទៅរួមបំណងជាដើម្បីយើងនៅចិត្តចក្ខុក៏ដូចជាការអប់រំនិងការសិក្សាដើម្បីឲ្យបានយល់ដឹងនៅក្នុងពុទ្ធសាសនានេះថាបរិប្រាកដនឹងអធិប្បាយសំលោកមិនចង់ជួយអធិប្បាយពន្យល់ដល់អបសាផងព្រះជាគំរូសម្រាប់ប្រើកុំលើសម្រាប់មនុស្សផ្សេងដែរបើសាទុសាទុណាដល់សេចក្តីស្រះថ្លារបស់អបសាទុថ្ងៃហើយចង់ឲ្យជាអ្នកគ្រប់គ្រង
ពីកន្លែងនីមួយនីមួយគឺតែងតែមានការមមាញឹកនិងរវល់ច្រើនព្រោះកាលណាតែមានគ្នាច្រើនគេក៏រវល់ច្រើនប៉ុន្តែសូមសរសើរនឹងការត្រេកអរទោះបីរវល់សម្រាប់ដឹកនាំណែនាំពន្យល់សាធុសប្បុរសពុទ្ធបរិស័ទទាំងអស់ក៏ពិតមែនប៉ុន្តែមិនភ្លេចនៅសេចក្តីល្អរបស់ខ្លួនឯងហើយមិនភ្លេចនៅការបំពេញនៅចំណេះដឹងសម្រាប់ខ្លួនឯងគឺជាការល្អប្រសើរណាស់ទសូមត្រេកអរចំពោះកុសលចេតនាហើយចរណៈ15ហ្នឹងដោយឧបាសកទូទាយបានលើកឡើងវិញគឺជាភាពត្រឹមត្រូវហើយហើយនៅក្នុងបណ្ដានៃវិជ្ជា3វិជ្ជា8នឹងចរណៈ15នេះកើតឡើងអាស្រ័យទៅលើបារមីនៃព្រះសម្មាសម្ពុទ្ធព្រះអង្គលោកកសាងនៅអតិមហាបារមីទើបអាចសម្រេចទៅជាវិជ្ជា3និងវិជ្ជា8ព្រមទាំងចរណៈ15ហើយមេតិកាមួយមួយដោយបាសតុទ្ធៃបានបញ្ជាក់មិញមិញនេះគ្រាន់តែបញ្ជាក់បន្ថែមថាវិជ្ជា3វិជ្ជា8និងចរណៈ15នេះមិនមែនបានដោយវិធីដតីណាក្រៅអំពីការប្រតិបត្តិនៅព្រះធម៌ការអប់រំបន្ទុំដោយសិលសមាធិបញ្ញារបស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបាននៅក្នុងវិជ្ជា3និងវិជ្ជា8ព្រមទាំងចរណៈ15លោកញែកចេញពីគ្នាលោកថាវិជ្ជា3វិជ្ជា8ដែលអាចសម្រេចទៅបានព្រោះអាស្រ័យមាននៅចរណៈ15គឺជាឧបករណ៍សម្រាប់ញ៉ាំងឬក៏ជាគុណធម៌សម្រាប់បណ្ដោះឬទម្លុះនៅវិជ្ជា3និងវិជ្ជា8ឲ្យកើតឡើងដោយអាស្រ័យនៅចរណៈទាំង15នេះចរណៈ15នោះគឺជាអង្គនៃធម៌សម្រាប់ទម្លុះនៅវិជ្ជា3និងវិជ្ជា8នឹងគាត់នៅសូមមើលបញ្ជាក់បន្ថែមពីលើបាសកទូថ្ងៃដែលគាត់បានចេះថ្លាចូលរួមប៉ុណ្ណឹងហើយសម្រាប់ម្ចាស់សំណួរក៏សង្ឃឹមថានឹងបានស្ដាប់ត្រង់បញ្ហាចម្លើយដែលខ្ញុំកណ្ដាលថ្មភាពព្រមទាំងបាសកទូថ្ងៃដែលគាត់បានចេះថ្លាចូលរួមតែតាំងនៅក្នុងពុទ្ធសាសនានៃយើងនេះចាំមិនថាធម៌នៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងមានភាពស៊ីជម្រៅណាស់ដូច្នេះហើយគឺពុទ្ធបរិស័ទយើងគឺត្រូវការពេលវេលាខ្លះសម្រាប់យកទៅសិក្សារៀនសូត្រហើយគ្រប់ប្រតិបត្តិទើបជាក់ច្បាស់យល់ច្បាស់ហើយប៉ុន្តែបើយើងនិយាយឲ្យងាយយល់ថាយើងគ្រប់កាន់នៅពុទ្ធសាសនាបើយើងគ្រប់ទៅកាលណាគឺយើងចេះធ្វើនៅសេចក្តីល្អឲ្យកើតឡើងចេះធ្វើសេចក្តីសុខឲ្យកើតឡើងសម្រាប់ខ្លួនឯងគឺជារឿងប្រពៃណាស់សម្រាប់បច្ចុប្បន្ននិងប្រលោកព្រោះថាកាលណាដែលខ្លួនឯងមិនបានបំពេញនៅសេចក្តីល្អឲ្យកើតឡើងបានទេគឺយើងមិនអាចស្វែងរកនៅសេចក្តីសុខព្រោះសេចក្តីល្អវាកើតចេញពីទង្វើរបស់មនុស្សយើងគ្រប់គ្នាទង្វើអាក្រក់ក៏វាកើតចេញពីទង្វើរបស់បុគ្គលម្នាក់ទៅដែរអញ្ចឹងកាន់ពុទ្ធសាសនាទិសដៅរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គទ្រង់អល់បង្ហាញផ្លូវត្រង់ត្រូវសម្រាប់ពុទ្ធបរិស័ទទាំងអស់ដែលជាអ្នកប្រាថ្នានៅសេចក្តីសុខហើយជាអ្នកស្អប់នៅសេចក្តីទុកក៏បីប្រព្រឹត្តធ្វើខ្លួនឲ្យទៅជាបុគ្គលល្អហើយបុគ្គលដែលអាចខ្លាយខ្លួនទៅជាបុគ្គលល្អទៅបានវាអាស្រ័យទៅលើអីវាអាស្រ័យទៅលើការព្យាយាមស្ដាប់ច្រើនសាកសួរច្រើនព្យាយាមគោរពប្រតិបត្តិចម្រើននៅសមាធិវិបស្សនាដែលជាគ្រឿងអប់រំចិត្តជាដើមហ្នឹងទើបអាចខ្លាយខ្លួនទៅជាមនុស្សល្អបាន
មិនមែនសុខសុខគឺយើងខ្លាចទៅជាមនុស្សល្អដែរឯងដោយមិនយើងយើងមិនបានបញ្ចេញនៅសកម្មភាពឬក៏ទង្វើដែលយើងប្រព្រឹត្តធ្វើនោះទេអញ្ចឹងហើយបានធម៌ព្រះសម្មាសម្ពុទ្ធលោកចែកចេញជា3ប្រការគឺចែកចេញជាព្រះបរិយត្តិធម៌ព្រះបដិបត្តិធម៌និងព្រះបដិវេធធម៌ព្រះបរិយត្តិធម៌គឺសំដៅទៅលើការសិក្សាទន្ទេញរៀនសូត្រចេះចាំក្បួនគម្ពីរដីកាសូត្រថាហៅថាថាដោយការចាំអត្ថសេចក្តីយកមកពោលទៅយីសំដែងចែកគ្នាស្ដាប់ទៅតាមពុទ្ធវចនៈជាគ្រឹះស្ដីជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគេហៅថាព្រះបរិយត្តិធម៌បានន័យថាធម៌ហ្នឹងគឺក្រំតែការត្រត្រង់ការសូត្រទន្ទេញថានឹងពោលសំដែងនិយាយប៉ុណ្ណោះហើយតទៅនៅក្នុងធម៌ទី2គឺព្រះបដិបត្តិធម៌ក៏ដូចជាព្រះបដិបត្តិសាសនាអញ្ចឹងគឺការគោរពប្រតិបត្តិបានដល់ការគោរពប្រតិបត្តិនៅក្នុងសិលនៅក្នុងសមាធិនៅក្នុងបញ្ញាគឺតទៅនៅក្នុងព្រះបដិបត្តិធម៌ចំណែកព្រះបដិវេទធម៌គឺជាធម៌ដែលបុគ្គលគប្បីទម្លុះនៅការលះបង់នៅអាសវៈធម៌ទាំងឡាយប្រកបព្រមដោយមគ្គនិងផលឲ្យដល់ព្រមដែលមានព្រះនិព្វានជាទីបំផុតឲ្យឈ្មោះថាព្រះបរិវេទធម៌ហើយពុទ្ធបរិស័ទយើងសពថ្ងៃនេះគឺចូលចិត្តតែរៀនធម៌សូត្រធម៌ទន្ទេញធម៌ថាធម៌និយាយចែកគ្នាស្ដាប់ឲ្យតែព្រោះស្ដាប់ហើយក៏អស់ហើយក៏ទៅទេទៅវត្តមិនសល់នៅការគោរពប្រតិបត្តិវត្តនៅសល់ការស្វែងរកនៅព្រះនិព្វានរហូតដល់ពេលខ្លះសូម្បីតែឮឈ្មោះព្រះនិព្វានកន្លែងខ្លះស្អប់ទៅទៀតចង់ទៅឯនិព្វាននិព្វានគ្មានតែចង់បានទេសោះសូន្យទៅទេមិនចង់ទៅមិនចង់បានទេចង់បានតែមនុស្សនេះតែប៉ុណ្ណឹងនេះអាហ្នឹងវាអញ្ចឹងកន្លែងខ្លះទៀតសូម្បីតែឲ្យពរសម្បត្តិនិព្វានហ្នឹងក៏មកឲ្យពរដែរមិនបាច់ឲ្យពរទេវាមិនបានទៅដដែលទេកុំទៅទៅអីនៅតែមនុស្សហ្នឹងបានហើយនេះកន្លែងខ្លះតាមវត្តខ្លះអាចារ្យខ្លះឲ្យពរតែត្រឹមសម្បត្តិមនុស្សរស់ស៊ីមានបានសំណុកសុខសบายតិចតិចអីចឹងទៅចប់ចំណាយសម្បត្តិទេវតាសម្បត្តិនិព្វានលែងសូវគេឲ្យពរឲ្យអ្នកខ្លះជួងកាលទៅអ្នកខ្លះទៅឲ្យអនុមោទនាបុណ្យហ្នឹងក៏អនុមោទនាតមហាកុសលហ្នឹងត្រេកអរអនុមោទនាមហាកុសលអនុមោទនាបុណ្យវានៅតែលងការមកគេអត់ទាំងអស់តែគ្នាហ្នឹងវាស្មានធ្វើបុណ្យទៅសួរទៅនិព្វាននេះទេព្រះសម្មាសម្ពុទ្ធឲ្យយើងដើរពីអីកាមវចរៈកុសលចូលទៅកាន់រូបាវចរៈកុសលដើរពីរូបាវចរៈកុសលចូលទៅកាន់អរូបាវចរៈកុសលហើយដើរពីអរូបាវចរៈកុសលទៅទម្លុះដល់ព្រះនិព្វានហើយយើងសពថ្ងៃនេះពុទ្ធសាសនិកជននឹងជាប់តែក្នុងកាមមោក្ខៈជាប់តែក្នុងកាមវចរៈកុសលធ្វើសិលទានភាវនាធម្មតាណាវាអត់មានគោរពប្រតិបត្តិឲ្យត្រូវទៅតាមដំណើរនៃព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកចង្អុលបង្ហាញចង់បានឲ្យពុទ្ធបរិស័ទឃើញនៅសន្តិតិកោធរធរដែលបុគ្គលគប្បីដឹងពិតឃើញពិតដោយប្រាជ្ញាដែលបុគ្គលគប្បីគោរពប្រតិបត្តិឲ្យកើតឡើងត្រង់នោះហើយបានពុទ្ធសាសនាដូចយើងស្លាប់ដឹងស្លាប់ស្ដាប់គ្រប់តែគ្នាហើយសពថ្ងៃតាមវត្តអារាមសម្បូរណាធរទេសនាខ្សែអាត់សំលេងកសែតក៏សម្បូរខ្សែធរតាមស្ថានីយវិទ្យុសង្ឃតចង់គ្រប់វិទ្យុទាំងអស់ប្រងព្រាតចេះឆ្កាស់ប៉ុន្តែឃើញបរមាណហ្នឹងវាដូចជាច្រើនណាស់ដូចជាអស្ចារ្យណាស់ប៉ុន្តែលទ្ធផលដែលសរុបមកវិញដែលពុទ្ធបរិស័ទទទួលយកបានសួរថាមានចំនួនប៉ុន្មានគឺតិចតួចធေါ်ហ្នឹងវានៅតែអ្នកសំដែងអ្នកធ្វើក៏អត់ព្រមធ្វើដោយសារអីដោយសារយើងរៀនតែព្រះបរិយត្តិធေါ်
គាត់ទៅសូត្រទន្ទិញឲ្យវាព្រោះស្ដាប់ដូចយកទៅច្រៀងឲ្យគោស្ដាប់អញ្ចឹងណាវាអត់ដឹងថាតើអត្តក្តីនឹងយ៉ាងម៉េចត្រូវគោរពប្រតិបត្តិឲ្យស្គាល់រសនៃពធនឹងយ៉ាងម៉េចអញ្ចឹងហើយបានបុរាណណាចារលោកប្រៀបថាប្រៀបដូចជីវិតដែលនៅក្នុងសំឡរាប់រយខែឆ្នាំមិនស្គាល់ថារសសំឡនឹងវាមានរសសាបផ្អែមល្វីងជូរចត់យ៉ាងណាទេអត់ទេយ៉ាងណាពុទ្ធបរិស័ទភាកច្រើនជ្រោកក្រោមម្លប់ព្រះពុទ្ធសាសនាមិនបានស្គាល់នៅអត្តរសនិងធម្មរសនៃព្រះពុទ្ធសាសនាមានភាពអស្ចារ្យយ៉ាងណាទេចេតសោតសាបទានណងធម្មទានណងជានិតិធម្មទានឈ្នះអស់ទានទាំងពួងណាសប្បរសង្ឃធម្មរសសោជានិតិធម្មរសឆ្នះរសទាំងពួងចេតែនិយាយឲ្យតែគ្នាព្រោះស្ដាប់យ៉ាងទៅប៉ុន្តែការគោរពប្រតិបត្តិវាអត់ឃើញទេវាបាត់នៅអីបាត់នៅព្រះបដិបត្តិសាសនាបាត់នៅព្រះបដិបត្តិធម៌តាមវត្តអារាមសំតសិលប៉ុន្តែគោរពប្រតិបត្តិសិលវាមិនសូវមានមែនទេគឺមានគណៈសោថាការសមយ៉ាងផនទេវិសុងវិសុងរខណថាយទេសារណេនសហបញ្ចង្កសមនាកតังឬក៏បោសថាំងឬក៏និយមៈសីលังសមាទានសលសោតារាវចប់ថាអញបានសលហើយសលមិនមែនបានថងសោតអញ្ចឹងទេចេតនាហាងភិកវេសីលังវទាមិចេតនានេះការវាមិនប្រព្រឹត្តមិនកន្លងនេះគោរពប្រតិបត្តិទៅតាមអង្គសិក្ខាបទដែលខ្លួនបានសមាទានហើយចាត់តែកិរិយាកងហើយគិតហើយមុននឹងធ្វើក្តីធ្វើហើយក្តីឲ្យមានការគិតត្រិះរិះតាត្រូវក្នុងសិលឬក៏មិនត្រូវចឹងហើយសំតសិលហើយមិនទាន់តាមវត្តអារាមខ្លះអរគ្រាន់តែលោកឲ្យសិលហើយមិនទាន់នេះនិយាយតែដើមតែគ្នានោះតែជែកគ្នាឲ្យវ៉ែរលណាស្ដាប់គ្នាបានទេជុំការធម៌ទេសនាកម្មវិធីបន់ម្ដងលោកជាតាទេទៅបរិស័ទអង្គុយទៅជែកគ្នាទៅអាចារ្យបែរខ្នងដាក់លោកទេសនាអញ្ចឹងទៅហើយចឹងវិញឲ្យយើងធ្វើម៉េចរកការរីកចម្រើនក្នុងពុទ្ធសាសនាយើងបានដោយខ្វះការគ្រប់ប្រតិបត្តិធម៌ណានឹងខ្វះចឹងដល់ខ្វះការប្រតិបត្តិទៅរត់អ្នកផលនិព្វាននៃណាឃើញក៏អត់ឃើញការទេនឹងចឹងនឹងគឺជាការកង្វះខាតរបស់ពុទ្ធបរិស័ទជើងនេះហើយដែលយើងគប្បីធ្វើការចាប់អារម្មណ៍ឡើងវិញចំពោះចំណុចទាំងអស់ហ្នឹងហើយខ្ញុំកណាត្មាសង្កេតឃើញចឹងពធមានច្រើនណាស់ចេះតែយកមកគិតពិចារណាហេតុអីក៏ពុទ្ធបរិស័ទទាំងអស់ហ្នឹងมันបានជ្រុតជ្រាបនៅអត្តក្តីនៃពធនឹងចឹងដោយសារយើងខ្វះនៃការប្រតិបត្តិធម៌ទេយើងមានតែមេសូត្រសម្រាប់សូត្រប៉ុន្តែការអនុវត្តទៅអត់មានយានថាប្លង់គូប៉ុន្តែអត់បានគូឲ្យវិចិញទៅជាអីផងដូចអ្នកសាងសង់រៀនតែការធ្វើបច្ចេកទេសធ្វើអញ្ចឹងប៉ុន្តែការគោរពប្រតិបត្តិឲ្យកើតឡើងវាអត់មានអញ្ចឹងហើយបានថាយើងវាខ្វះនៅចំណុចទាំងអស់នឹងហើយបានយើងចេះតែធ្លាក់ចូលហើយចេះតែស្វែងរកទៅសេចក្តីសុខមិនឃើញនៅក្នុងពុទ្ធសាសនាទាំងអស់គ្នានឹងដល់អញ្ចឹងទៅហើយចេះតែវល់ដល់តែវល់រកទិសដៅមិនឃើញទៅគេថាយូរយូរទៅវាទៅជាធរវគេទៅជាធរយូរយូរទៅដូចជាគេថាតន្ត្រីប្រគំឡើងសម្រាប់បំពេឲ្យសត្វលោកទាំងឡាយមិនបំពេសត្វលោកទាំងឡាយនឹងដាក់សត្វលោកទាំងឡាយនឹងដែលកំពុងតែងោកងុយនឹងឲ្យភ្ញាក់ឡើងវិញបំពេឲ្យលក់ថែមទៅទៀតនេះព្រះសទ្ធំប្រៀបដូចជាស្គរជ័យណាកាលណាពោឡើងសំដែងឡើងគឺដាស់នេះឲ្យសពថ្ងៃមិនសូវមានអ្នកដាស់ទេច្រើនតែអ្នកផ្លុំឲ្យព្រោះទៅឲ្យតែដេកថែមទៅទៀតនេះហ្នឹងអញ្ចឹងណាអញ្ចឹងហើយបានន័យថា
យើងជាការខ្វះខាតការចូលរួមរបស់ពុទ្ធបរិស័ទចឹងបានលើកសំណួរពីខាងដើមមកដើម្បីឲ្យប្រកាសថាពុទ្ធបរិស័ទចង់ដឹងថាអ្វីទៅជាពុទ្ធសាសនិកជនអ្វីទៅជាពុទ្ធបរិស័ទអ្វីទៅជាសាវកណាអញ្ចឹងពុទ្ធសាសនិកជនដូចប្រកាសថាចាប់បន្ថានបានលើកឡើងអញ្ចឹងថាជនទាំងឡាយដែលគោរពរាប់អាននៅព្រះពុទ្ធសាសនាណាគាត់នឹងគោរពរាប់អានទេគេថាពុទ្ធបរិស័ទប្រយោលណាក្រុមមកពួកក្រុមពុទ្ធសាសនិកជនហ្នឹងបានន័យថាពួកពុទ្ធបរិស័ទដែលគោរពពុទ្ធសាសនាជាប្រយោលមិនមែនគោរពប្រតិបត្តិដោយជាក់លាក់និងផ្ទាល់ច្បាស់លាស់ទេពេលធ្វើក៏ធ្វើពេលមិនធ្វើក៏ហើយទៅនឹងអញ្ចឹងហើយម្យ៉ាងទៀតបើនិយាយអំពីពុទ្ធបរិស័ទពុទ្ធបរិស័ទបានន័យថាបរិស័ទរបស់ព្រះពុទ្ធសំដៅទៅលើបរិស័ទទាំង4ចំពោះដែលមានភិក្ខុមានភិក្ខុណីប៉ុន្តែយើងអស់ភិក្ខុណីមានសាមណេរសពថ្ងៃមានឧបាសកមានឧបាសិកាឧបាសកឧបាសិកាភិក្ខុសាមណេរនឹងហើយគឺជាបរិស័ទរបស់ព្រះពុទ្ធរបស់ព្រះពុទ្ធសាសនានេះហើយបើពោលអំពីសាវកគឺចង់សំដៅទៅលើអកសាវកអកសាវិកាណាអកសាវិកាឬក៏យើងពោលដល់ខ្លីថាដូចជាអសិតិសាវកទាំង80អង្គជាដើមអាហ្នឹងគឺសំដៅទៅលើសាវកហើយថាពាក្យថាសាវកគឺសំដៅទៅលើជនដែលដង្ហែតាមកន្លងដំណើររបស់ព្រះសម្មាសម្ពុទ្ធនេះសាវកហ្នឹងពាក្យថាសាវកហ្នឹងគឺអ្នកដង្ហែតាមអ្នកអមតាមអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធមានព្រះសារីបុត្រមោគ្គលានព្រះមហាអនន្តអីចឹងទៅជាអ្នកហែហោមហើយលោកតាំងទុកនៅសាវកទាំងឡាយ80អង្គគឺជាសាវកដ៏ឆ្នើមនេះមិនមែនជាសាវកធម្មតាមិនមែនជាបរិស័ទធម្មតាទេគឺជាសាវកដែលមានកតាបកិច្ចនិងគុណធម៌ខ្ពស់ដែលមានតួនាទីដង្ហែតាមព្រះអង្គក្នុងការផ្សព្វផ្សាយនៅព្រះពុទ្ធវចនៈណាហ្នឹងហើយវាខុសគ្នាអញ្ចឹងហើយដល់យើងអត់យល់ទេទាំងអស់ហ្នឹងហើយបានយើងអត់ស្គាល់តួនាទីថាតើប្រសង់ឌូក្នុងព្រះពុទ្ធសាសនាមានតួនាទីធ្វើអីណាយើងអត់បានគិតទេប្រសង់ខ្លួនឯងអត់បានគិតថាខ្លួនឯងឌូឲ្យតួនាទីប្រសង់ធ្វើអីទេអត់ទេអង្គខ្លះដឹងថាបួងឡើងកាលណាហើយនៅធរដាហើយសូត្រមន្តតែប៉ុណ្ណឹងយូរទៅវាគិតថាវាដាលក់សូត្រនោះគ្មានធរគោរពធរវិន័យអីទេនេះអត់ស្គាល់ថាតាព្រះពុទ្ធសាសនាព្រះអង្គសម្ដែងឲ្យយើងធ្វើអីហើយកតាបកិច្ចសាមណេរជាសាវកនោះត្រូវធ្វើអីសាមណេរនោះឧបាសកឧបាសិកានឹងយើងក្នុងនាមជាឧបាសកឧបាសិកានឹងយើងត្រូវធ្វើអីណាឃើញទេយើងអត់បានយល់ទាំងអស់ចំណុចទាំងអស់នោះត្រង់នឹងឲ្យបានយើងរកនៅផ្លូវគឺសេចក្តីសុខអត់បានតែវាខ្វះចន្លោះត្រង់ចំណុចទាំងអស់នឹងហើយការលើកឡើងរបស់ខ្ញុំកណ្ដាអាត្មាភាពនេះគ្រាន់តែជាការជួយបំពេញបន្ថែមរាល់ការកង្វះខាតរបស់ប្រកាសពុទ្ធបរិស័ទដើម្បីយើងជួយរកនៅកលឹះនឹងវិសោបាយដល់ល្អល្អដើម្បីជួយផ្ដល់ឲ្យពុទ្ធបរិស័ទទាំងអស់គ្នាបានជ្រុតជ្រាបនឹងបានស្វែងយល់នៅព្រះធម៌ហើយមានការគោរពប្រតិបត្តិធម៌ទាំងអស់គ្នាណាហើយមានការស្វែងរកនៅសេចក្តីសុខដើម្បីចិញ្ចាក់នៅសេចក្តីទុក្ខទាំងអស់គ្នានេះគឺជាកតាបកិច្ចដែលយើងគប្បីយល់ហើយគប្បីធ្វើសូមជំរាបជូនប៉ុណ្ណឹងតទៅខ្លះខ្លះទៅលើបញ្ហាការចូលរួមក៏ដូចជាការចូលរួមជាធម្មទានសម្រាប់កណពុទ្ធបរិស័ទហើយកណពុទ្ធបរិស័ទដែលមានបំណងចូលរួមនៅក្នុងកម្មវិធីអាចរដ្ឋនីនិមន្តនឹងអញ្ជើញចូលរួមជាបន្តទៀតបានស
តាមរយៈ0972176076606ហើយ0973515106ពីខ្ញុំកណាត់ស្មារតីនៅរងចាំទទួលនឹងរូបធាតដែលជាគុណបើកម្មវិធីព្រោះឃើញថានីតិក៏កាន់តែរំកិលទៅមុខច្រើនទៅហើយដែរហើយខាងកោះកងដូចមានសំណួរមួយមិញណាដែលសម្រាប់នាមកណាហុសុភីដើម្បីជួយដោះស្រាយបំភ្លឺបញ្ហាសំណួររបស់សក់ខាងកោះកងនៅសំនិមន្តជំជាបឋមនេះខ្ញុំកណាសូមនមស្ការចំពោះប្រតនត្រៃទាំង3មានពុទ្ធធម៌ប្រសង់ដោយសេចក្តីគោរពនិងសូមប្រណមស្ការចំពោះសម្ដេចព្រះសង្ឃរយុទាំង2គណៈព្រមទាំងប្រសង់គញរងប្រធានដែលរកគ្រប់អង្គចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយផងដែរជាងនៅក្នុងវេលានេះខ្ញុំបានណានពពៀកក៏បាននៅវេលាមួយដើម្បីចូលរួមមកស្រាយនិងសំណួរដែលញោមបានសាកសួរមកក្នុងកម្មវិធីអប់រំចិត្តបិបស្សនានេះសំណួរដែលបានសួរមកគឺតកតនៅក្នុងបន្ទជុំបណ្ណែគាត់ចង់ដឹងថាតើបន្ទជុំបណ្ណែបានប្រកបធ្វើឡើងនៅក្នុងប្រទេសខ្មែរយើងសព្វថ្ងៃមានកំណើតកើតឡើងពិតប្រាកដពីត្រឹមពេលណាមកនៅក្នុងប្រទេសកម្ពុជាយើងការប្រកបធ្វើនៅកម្មវិធីបន្ទតបន្ទជុំបណ្ណនេះគឺមានដើមកំណើតពិតប្រាកដនៅក្នុងសម័យកាលរបស់ព្រះបាទព្រះអង្គឌួងដែលមានដូចជានីនៅអត់ដងឯណោះនៅក្នុងប្រទេសខ្មែរសពយើងសពថ្ងៃហ្នឹងហើយបើយើងនិយាយពីពុទ្ធសាសនាបន់ហ្នឹងក៏ធ្លាប់មានដែរប៉ុន្តែគាត់នៅហាការហៅឈ្មោះហ្នឹងខុសគ្នានៅក្នុងសម័យពុទ្ធហ្នឹងគឺគេធ្វើដូចជាធ្វើនៅស្រុកខ្មែរដែរប៉ុន្តែមានរយៈពេលចាប់ផ្ដើមពីប្រសង់នមន្តចូលគួងចាំប្រសាពេលណាក៏ចាប់ផ្ដើមធ្វើនៅការមានចង្ហាន់មានអ្វីជាដើមនោះសម្រាប់ប្រគេនលោកឆានអស់3ខែចឹងទៅហើយនៅខ្មែរយើងគឺមិនបានដល់3ខែទេគឺបានតែប្រខែទេដោយតែយើងបានឃើញសពថ្ងៃនឹងអញ្ចឹងខ្ញុំកាណាក៏សូមចូលរួមមកស្រាយមានប្រមាណប៉ុណ្ណាណាគណាសូមអរគុណចំពោះការចូលរួមរបស់កាណាសុខាហើយបុត្រមោសាទដែលចូលរួមនៅក្នុងកម្មវិធីសូមទទួលលោកទេជាកូនបើនៃកម្មវិធីធម្មតាសូមចម្រើនពរស្លាគណៈសម្រាប់បាយមន្តនៅចាននេះនៅបន្ទប់ស្ាយទាំង3ព្រះអង្គជាវិខានណាស់ផងគណៈក៏វិស្ងមានចិត្តទេលោកម្ចាស់របស់ជីកាវណ្ណាមិនព្រោះជ្រុំនៅក្នុងរាត្រីនេះមានបញ្ហាយ៉ាងណាសូមជឿណាគណៈលោកម្ចាស់គណៈសម្បត្តិគុណគណៈសម្បត្តិជំនួយលោកម្ចាស់ថាពុទ្ធកាពុទ្ធកអរិយធម៌ធម៌ដែលត្រង់ដូចជាព្រះសម្មាសម្ពុទ្ធហ្នឹងតើមានប្រមាណយ៉ាងលោកម្ចាស់គណៈតំណាងយើងហើយគណៈបានប្រឹងថាទី1ព្រះអង្គកើតជាមនុស្សតាមណាហើយគណៈ7នេះគណៈតំណាងច្បាស់ហើយលោកម្ចាស់គណៈសូមអរគុណលោកម្ចាស់ជាចំណាយឲ្យគណៈស្ដាប់ផងមែនព្រោះអរគុណច្រើនមានប្រលឹងគណៈសូមអរគុណសម្រាប់ប្រើជំនាញអន្តរតេពុទ្ធការកៈធរនិងសម្បត្តិពុទ្ធ8ប្រការនឹងដាច់ពីគ្នាបានសិក្ខាណាការបំពេញពុទ្ធការកៈធររបស់ពុទ្ធគឺសំដៅទៅលើការបំពេញកសាងនៅបារមី10នឹងឲ្យឈ្មោះថាពុទ្ធការកៈធរធរដែលពពោធិសัตว์ទាំងឡាយដែលកសាងដើម្បីឲ្យត្រាស់ដឹងទៅជាពុទ្ធហើយដែលបាសិកាលើកអំពីមនុស្សសត្វតាមនុស្សជាដើមនោះគឺចង់សំដៅទៅលើ
គឺការសមោធានទាំង8ប្រការក៏ដូចជាសម្បត្តិរបស់ព្រះពុទ្ធទាំង8ប្រការនោះវិញឯងនេះក៏ដាច់ពីគ្នាណាលោកសូមអរតនីកណ្ណាហុសុគីចូលរួមមួយសំណួរទៀតទេកណ្ណាចាត់ទិននៅក្នុងបញ្ហាហ្នឹងកណ្ណាតកតនឹងសំណួរបត្តការកថាខណ្ឌដែរជាគ្រឿងសម្រាប់ឲ្យបានប្រាស់ដឹងជាប្រសាមាសម្ពុទ្ធទៅក្នុងកាត់ណាមួយហ្នឹងគឺនេះជាព្រះអង្គធម្មចារបានប្រាប់មិញខ្លះហើយបណ្ដាគាត់ដែរខ្ញុំកណ្ណាបន្ថែមខ្លះទៀតគឺបារមីទាំង10ហ្នឹងដែរក្នុងបារមីមួយមួយមានចែកចេញជា3ទៀតគឺឧបបារមីបរមត្តបារមីនិងបារមីនឹងឯងហើយបារមី10ដូចយើងធ្លាប់បានដឹងធ្លាប់បានលើហើយទាំងបឋមកថាក៏ធ្លាប់សម្ដែងចារមកដែរគឺមានទៀនមានសិលមានភៀបមានអ្នកម្នាក់ហ្នឹងជាដើមហ្នឹងវាដល់ដល់10ហ្នឹងគឺខ្ញុំបានស្មានជាថាញោមបាលកាក៏ជាបានដឹងហើយក្នុងការរកធរដែលជាធរសម្រាប់ត្រាស់ដឹងរបស់មហាសម្មាសម្ពុទ្ធហ្នឹងអញ្ចឹងมันបានឆ្លើយអីវិញឆ្ងាយទីគឺសូមចូលរួមតែប្រមាណប៉ុណ្ណាទេណាគុណាសូមអរគុណចាស់ទៅនៅក្នុងបញ្ហាសំណួរអបាសិកាហើយក្នុងបញ្ហានេះគឺអត់ពិបាកយល់ទេគឺគ្រាន់តែថាពាក្យយើងគ្រាន់តែយល់ពាក្យឲ្យដាច់ពីគ្នាកុំច្រឡំគ្នាទៅប៉ុណ្ណឹងទៅព្រោះថាបតិការកធម៌ដែលជាការបំពេញនៃការកសាងបារមីរបស់ពពុទ្ធិស័នហើយនាំឲ្យបានតាស់ដឹងទៅជាពពុទ្ធនឹងបើយើងនិយាយអស់វាមានមកថែមនៅមហាបរិច្ចាគ5មួយទៀតដែលមានទានបរិច្ចាគបតបរិច្ចាគទានបរិច្ចាគអង្គៈបរិច្ចាគនិងជីវតបរិច្ចាគទៅទៀតមានមហាបរិច្ចាគ5ពីលើនឹងទៀតដែលនាំឲ្យបានត្រាស់ដឹងទៅជាពពុទ្ធអញ្ចឹងចន្ទិននោះក៏មានការប្រកបព្រមក្នុងការប្រាថ្នាទៅជាពពុទ្ធនឹងគឺក្នុងភាពជាបរោះក្នុងភាពជាមនុស្សឬក៏ក្នុងភាពជាបុគ្គលដែលបានកើតតាន់សាសនារបស់ព្រះសម្មាសម្ពុទ្ធបានចេញបព្វជិយហើយមានគុណធម៌អាចសម្រេចនៅព្រះអរហន្តផលមានការសម្រេចនៅជាជាដើមណាហើយម្យ៉ាងទៀតមានសេចក្តីប្រាថ្នាតាំងចិត្តយ៉ាងមុតមមដើម្បីនឹងត្រាស់ដឹងទៅជាពពុទ្ធនឹងហ្នឹងដែលអាចទៅជាការត្រាស់ដឹងជាពពុទ្ធទៅបានអញ្ចឹងហើយបានដូចពិបាកអញ្ចឹងហើយបានមនុស្សជាទូទៅមិនងាយនឹងការបំពេញនៅបារមីទាំងអស់ហ្នឹងឲ្យคลายទៅជាពពុទ្ធបានទេតែសារភាពនៃការគ្រប់ប្រតិបត្តិហ្នឹងគឺវាមានការយូរហើយមានការលះបង់ខ្ពស់មិនងាយបុគ្គលណាអាចលះបង់បានអ្នកថាធ្វើកម្មជាកម្មរនោះសັບនិកោត្រាស់ពំបានណាណាអញ្ចឹងខំកសាងចារណសង្ខ័យជាតិនោះដូចនិយាយពីមហាបរិច្ចាគទាំង5ដ៏ធំធំអញ្ចឹងអានឹងគឺជាហេតុអស្ចារ្យដែលមនុស្សមនុស្សទាំងអស់នឹងធ្វើបានណោះគឺការលះបង់ទានអានឹងយើងជារឿងថាធម្មតាអ្នកខ្លះលះបង់អ្នកខ្លះក៏មិនលះបង់ប៉ុន្តែនិយាយពីការលះបង់នៅបត់ត្រាបត្រីឲ្យទៅជាទានណាលះបង់នៅភរិយាឲ្យទៅជាទានលះបង់អីទៀតលះបង់ទាំងសាច់ឈាមរបស់ខ្លួននរណាចង់បានសាច់ឈាមឬក៏ចង់ខ្វះនៃរੂងបេះដូងព្រះអង្គយ៉ាងណាក៏ព្រះអង្គឲ្យដែរឲ្យតែគេចង់បានហើយគេចង់បានទាំងជីវិតរបស់ព្រះអង្គទៀតក៏ព្រះអង្គដាក់ទានជីវតៈបរិច្ចាគឲ្យទៅជាទានដែរឃើញទេ
តើមនុស្សយើងអាចធ្វើបានទេយើងពិចារណាមើលមិនបានទេអាត្មាខ្ញុំក៏ណាប្រកាសជាគិតថាមិនបានកុំថាឡើយដល់ប្រាថ្នាទៅជាប្រពុតធ្វើជាប្រពុតសំបីតែប្រព្រឹត្តប្រតិបត្តិយើងមើលពុតបោសាទយើងក៏នៅសំដសិល5ហ្នឹងពុតបោសាទប្រមាណអ្នកមានសិល5តែទួចណាកុំបាច់និយាយទៅរឿងការកសាងបារមីឲ្យទៅជាប្រពុតឬក៏ទៅជាអក្សរវៈពុតឬក៏ទៅជាអក្សរវិការអីហ្នឹងយើងឃើញថាវាច្រើនជាងនឹងទៅទៀតមិនអាចធ្វើទៅបានទេមែនទេនេះមិនអាចធ្វើទៅបានទេអញ្ចឹងមិនងាយទេបើយើងសុំតសិល5ត្រង់ប្របាកផងតម្រាំតលះបងដល់ប៉ុណ្ណោះទៀតគឺវាមិនងាយទេត្រង់នឹងហើយដែលបុគ្គលទាំងឡាយជារោគទៅព្រៀបផ្ទឹមនឹងព្រះសម្មាសម្ពុទ្ធជាមហាបរោះមិនមានទេនេះអញ្ចឹងសូមឧបាសិកាយល់ត្រង់ចំណុចនឹងប៉ុណ្្នឹងចុះហើយដោយម៉ោងពេលនឹងពេលវេលាដល់ទីបញ្ចប់ផងដែរខ្ញុំប្រកាសអាត្មាភាពក៏មិនបន្តនៅបញ្ហាសំណួរជាបន្តទៅទៀតដែរហើយនៅសប្តាហ៍ក្រោយប្រហែលជាខ្ញុំកាន់អាត្មាភាពនឹងបានប្រគេនជូនដំណឹងតទៅក្នុងកម្មវិធីនេះថាតើមានការប្រព្រឹត្តយ៉ាងណាយ៉ាងណាហើយខ្ញុំប្រកាសអាត្មាភាពក៏កំពុងរៀបចំនៅប្រព័ន្ធ website សម្រាប់កម្មវិធីអប់រំចិត្តបែបវិបស្សនាកាន់អាពុទ្ធបោសានដែលមានសភាជ្រះថ្លានឹងការត្រេកអរចំពោះព្រះពុទ្ធសាសនាជាពិសេសចង់ស្វែងយល់អំពីកិច្ចប្រតិបត្តិនោះគឺអាចរដ្ឋនីចូលទៅកាន់វេបសាយបានហើយវេបសាយនឹងក៏ប្រហែលជាចិត្តហើយហើយសប្តាហ៍ក្រោយប្រហែលជាអាចហើយហើយបើហើយដោយប្រការណានោះនឹងប្រកាសជូនឈ្មោះវេបសាយដើម្បីឲ្យងាយស្រួលដល់ប្រការណាពុទ្ធបរិស័ទដែលចង់តាមដានស្ដាប់នៅខ្សែអត្ថសម្លេងតទៅនៅក្នុងកម្មវិធីផ្សេងផ្សេងក៏ដូចជាពធប្រតិបត្តិផ្សេងផ្សេងក៏ដូចជាចង់អាននៅសិទ្ធិធម៌នឹងចង់ឃើញនៅសកម្មភាពវីដេអូនៃការសិក្សាពធគ្រប់ប្រតិបត្តិធម៌ដោយប្រការណាដែលជាសកម្មភាពនោះគឺនឹងអាចសិក្សាទៅតាមប្រព័ន្ធអ៊ីនធឺណិតបានដែលខ្ញុំកណ្ដាលអាត្មាភាពកំពុងតែរៀបចំនឹងងាយស្រួលខ្ញុំកណ្ដាលក៏បានរៀបចំនៅកម្មវិធីសុភ័យខ្លះៗជាច្រើនដែរតែទៅនៅក្នុងការគ្រប់ប្រតិបត្តិហើយថ្មីៗនេះក៏ខ្ញុំកណ្ដាលអាត្មាភាពបានរៀបចំចងក្រងនៅសិភៅឈ្មោះលំហាត់សិក្សាសមាធិនិងវិបស្សនាចប់មួយក្បាលទៀតដើម្បីបញ្ចូលទៅក្នុង website ដើម្បីងាយស្រួលដល់សិក្ខាកាមជាអ្នកសិក្សានៅសមថៈនិងវិបស្សនាបានយល់ថាអ្វីទៅជាការគោរពប្រតិបត្តិនៅក្នុងសមាធិនិងវិបស្សនាហើយគេត្រូវគោរពប្រតិបត្តិដោយវិធីណាហើយសភៅនឹងគឺមិនទាន់បោះពុំទេគឺធ្វើសម្រាប់តម្រូវទៅក្នុងប្រព័ន្ធ website ជាមុនសិនហើយនឹងបោះពុំចែកជាធម្មទាននៅពេលក្រោយប៉ុន្តែមិនទាន់សន្និមត់នៅពេលកំណត់ពេលណានឹងបោះពុំទេហើយនឹងប្រគេនជូនដំណឹងជាខាងក្រោយទៀតជ្រាបក្នុងឱកាសនៃការបញ្ចប់កម្មវិធីនេះសូមប្រគេនជូនបុណ្យកុសលដល់ប្រកាសពុទ្ធបរិស័ទទាំងអស់ដែលត្រង់ត្រាប់ស្ដាប់ហើយនឹងបានចំណាយពេលវេលានឹងការស្ដាប់ព្រមទាំងចូលរួមនៅក្នុងកម្មវិធីទាំងប្រកាសគ្រប់ព្រះអង្គព្រមទាំងសាធុជនទាំងអស់ដែលបានចូលរួមនៅក្នុងវេលាត្រីនេះក៏សូមឲ្យជួបប្រទះសម្បកបតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការជាពិសេសក៏សូមឲ្យតាំងនៅក្នុងសមាធិគ្រប់ព្រះអង្គគ្រប់គ្រប់គ្នាហើយក៏សូមឲ្យដល់នៅសេចក្តីសុខជានិច្ចនិរន្តររៀងទៅគំៃទីទៀតឡើយខ្ញុំកណ្ដាលអាត្មាភិទុមិច្ចនាសូមក្រាបថ្វាយគុំលាចម្រើនពលាសន្យាវើមកជួបគ្នានៅថ្ងៃ40សប្តាហ៍ក្រោយតាមពេលវេលានាំដល់ដែរក្រោយពីបានស្ដាប់ធម៌ទេ
ែមានអត្ថន័យខ្លឹមសារនឹងកិនចង់អង្វព្រះគុណណាអង្ម្ចាស់ពីរោងអ្វីម្ល៉េះចំជាងច្បាំងតាមដីកាព្រះពុនមែនពិន